ស្ដាប់កូនមានលុយឲ្យកូនទៅរៀនមានលុយសម្រាប់ជាបាលជុំជំងឺអញ្ចឹងជាបរិវត្តក៏មានសិទ្ធហ្នឹងគិតហូរនៅសំសំរងចាំទេទៅជិះចូលទៅបើច្បាប់មើលខ្ញុំអត់បានយល់មកអូចាំបាច់ទៅដល់សន្តានទេដល់សន្តានទៅលោកប្រៃនេះគឺមានទេចូលក្នុងព្រៃយើងមានច្បាប់ដល់ដែរអូដល់មកអូមកតាខ្ញុំមានការគួរគួរមួយបរានោះអស់ជាមួយអស់បរានោះអូគឺមានការគួរគួរបរានោះយើងណាបាយខ្ញុំ ជំរាបសួរខ្ញុំមកតាមខ្ញុំមកជួបអ្នកឯងជួបខ្ញុំគេហេតុខ្ញុំមកឯងអានេះបានជួយលើកអានច្បាប់ចែកក្រុមយើងមកយើងមកឲ្យយើងអានទៅផងមិនចុះព្រៀបអញ្ចឹងមានច្បាប់ចោលទៅយើងអានចែកក្រុមយើងមកបណ្ដោយទៅពេលនេះជួយឱកាសហើយអត់ខ្លះប៉ានេះខ្លះណាអត់ខ្លះអូគុណដល់ទៅតាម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 
ការពារជាវិញការពារអោទេការពារកុំអោគេរំលោភសិទ្ធិរបស់យើងអោទេការពារណាធ្វើម៉េចណាការពារស្អីណាការពារណាការពារគ្រប់គ្រងការពារអោទេបំពេញបំពេញទៅ